សួស្តីបងប្អូនបាទនេះយើងយកអពុលរបស់យើងមករមរុញសម្រាមទៀតបងប្អូនទឹកសម្រាមមានឡាំងមានអីច្រើនណាស់តោះយើងត្រាបើកវាទៅតែបើមិនដូចសម្លេងនេះទីត្រីលេវិញនេះបាក់លេដែរទីជុំលើកបែរមុខមកបើកកThank you.